ចឹងហ៎បាទពាក្យហ្នឹងពាក្យសេដ្ឋកិច្ច opportunity ប្រើហ្មងឱកាសឬក៏គេហៅកលានុវត្តភាពថ្លៃឱកាសចឹងស្អីគេថ្លៃឱកាសអ្នកខ្លះបកប្រែថាចំណាយចឹងហ៎បាទយើងមួយមួយយើងបែងចែកត្រូវថាបើពាក្យ opportunity ខុសគឺថ្លៃឱកាសប្រមាថាការវិនិយោគវាមាន2យ៉ាងហើយ R និង WACC Wage Associated Cost of Capital រ៉េតដូចគ្នាពីហ្នឹងគឺចង់និយាយថារ៉េតដូចគ្នាគេរកអា WACC រូបមន្តវាយ៉ាងម៉េចអា IRR រូបមន្តវាយ៉ាងម៉េចគេមានប៉ុន្តែយើងមិនចាំបាច់យករូបមន្តមកអង្គុយគិតនាំអាបាក់ហើយលែងឈឺក្បាលហើយគាត់ថារាល់ថ្ងៃគេនិយាយយ៉ាងហេគេនិយាយពាក្យយ៉ាងខ្លីគេថាគេដាក់លុយទៅវិនិយោគ100,000ណា100,000ដុល្លារលើដីអាហ្នឹងការគិតងាយងាយហ៎អាអ្នកខ្លះគេយកទៅដាក់លើដីវាចំណេញ 150% អញ្ចឹងហ៎បាទដីទិញ100,000លក់បាន30,000នេះនោះឃើញហ៎លក់ទិញ100,000លក់បាន25,000ហ៎ឃើញហ៎ឧទាហរណ៍តែនៅក្នុងការវិភាគគេវិភាគលើអីអត់ណែគេវិភាគលើ net present value នេះទៀតណែទី1ណែគេវិភាគទៅលើ net present value គេវិភាគទៅលើ IRR គេវិភាគទៅលើ payback period net present value ឬ net income ចឹងយល់ទេបាទវាគ្រាន់តែខុសគ្នាបន្តិចតើតោងជាមួយនឹងខុសពីត្រង់ net income យ៉ាងម៉េចតែយើងនិយាយយល់តែប៉ុណ្ណឹងទេចឹង net present value គេគោលវិភាគណាគ្រាន់តែគេវាយតួលេខចូលទៅលុយប៉ុណ្ណឹងគ្រាន់តែគេដាក់លុយវិនិយោគទៅគេឃើញចាញ់អាពួននេះមក break even even ហ្នឹងហៅរួចខ្លួន break even ហ្នឹងបាច់ដាក់ point មកចំណុចស្រង់ដើមត្រូវចងចាំវាអត់មានត្រូវចាំបាច់ទៅរៀនសេដ្ឋកិច្ចទេចងចាំឲ្យໄວដែលគេបានបញ្យល់ពាក្យមួយមួយហ្នឹងគាត់តែចាំសិនទៅតិចទៀតក៏គេដាក់យកមកអានោះមកប្រាប់យើងបន្តទៀតមកលឿនមកស្អីទៅជា WACC ស្អីទៅជា IRR ស្អីទៅជា net present value អូឡេបាទចឹងនេះអត្រាវាមានវាខុសគ្នាអត្រាអានេះគេគិតទៅលើអានេះគេគិតទៅលើ raterate 10 នេះគាត់ថា WACC គេចង់និយាយថា rate ដូចគ្នាគាត់ថានេះគិតលើអត្រាបំណុលអញ្ចឹងណាបើខ្ចីគេបើយើងខ្ចីគេដាក់ចូលមកប្រហែលថានេះគេគិតទៅលើដើមទុន equity ហ្នឹង capital equity ហ្នឹងជា money របស់យើងជាសងរបស់ខ្លួនឯង cash on hand ណាបាទគាត់វាប្រើពាក្យនៅក្នុងនៃ asset ស្មើឯងliability បូក owner equity យ៉ាងហ្នឹងបាទអាទ្រព្យសកម្មស្មើបំណុលបូកជាមួយនឹងលុយដើមទុនជួនកាលគេហៅ equity ជួនកាលគេហៅ owner equity ជួនកាលគេហៅ shareholder equity ជួនកាលគេហៅ capital តែ liability ជួនកាលគេហៅ debt ណាជួនកាលគេហៅប៉ុន្តែពាក្យ liability ហ្នឹងវាជាពាក្យមេណាហ៎ជួនកាលគេហៅ debt មានលិនណាប៉ុន្តែគេអត់ប្រើវាគេចូលចិត្តប្រើពាក្យ10ណាចាំបាច់យកពាក្យអីទេបាច់ទៅគិតអីដល់ជឿក្បាលទេតឡាយពាក្យ10ទៅចាំអាអីផ្សេងផ្សេងទៀតវាចូលប៉ះក្រោយក្រោយទេព្រោះរឿងសំខាន់របស់យើងវាមានរឿងជាច្រើនដែលយើងត្រូវគិតតែយើងគិតតែរឿងណាដែលសំខាន់បានហើយអារឿងណាអត់ប្រយោជន៍មិនបាច់គិតទេបាច់ទៅខ្វល់ខ្វាយមនុស្សរងឯងគេគិតរឿងម៉ាយសិតវាសិតតែត្រូវហើយតែអារម្មណ៍ដែលធ្វើឲ្យយើងផ្លាស់ប្ដូរច្រើនជាងគេគឺអីគេអ្នកខ្លះថាអារម្មណ៍ស្នេហាអ្នកខ្លះគេថាអារម្មណ៍ការងារលុយកាក់អ្នកខ្លះគេអីអ្នកខ្លះគេនិយាយពីរឿងជាង10ចំណុចតែមានគេរកឃើញថាអារម្មណ៍ផ្លូវភេទខ្លាំងបានចេញមកស្នេហាលុយកាក់អីនោះអារម្មណ៍បោកចូលបន្តទៀតឥឡូវនិយាយតែ3ហ្នឹងតែគេបំលែងអារម្មណ៍ផ្លូវភេទមួយឲ្យទៅជាអារម្មណ៍ទៅជាអាវុធមុខស្រួចនៅពេលដែលយើងប្រើវាខ្លាំងអស់ទៅវាធ្វើឲ្យនេះអារម្មណ៍ខួរក្បាលរបស់យើងនេះវាចប់ខ្សោយតែតាមហ្នឹងដែរតាមវាគិតទេហើយយើងថែនឹងផឹកស៊ីបន្តទៀត
một ngày tới cuốn đẹp kia thắng anh đó là xây răng cục lại nhỏ bắt đầu dưng vô cái ai bùm lại mình được pro kia thả to chỗ ram chụp hình trong nguyên một quân một rồi chứ còn là từ còn tép ba này trắng nó bùm lại ở rom để phụ cái số bỏ tờ nó quỳnh mình bỏ tứ tự tập tự plan lui từ này kia tầm bây từ thưa cùng bài ca như nó nhớ bùng lai giờ đó nó tới giờ đó môi sen thiệt không bị nhiều công áp kịch à nâng vì chỉ riêng trầm trá rồi phần nó dương kịch tầm mũi là ta tí tiết dương thật kịch bị phê bê cửa riêng phong rất là văn phong nhưng phong nó đôi khi lấy ọc cá mình men chi ọc cá hết á cứ kinh dễ tẹt toàn trường môi đừng lui trầm lành.